nó không luôn là bố mình thằng ca mà thôi giờ một phay mơ công mình tên một phay mà buồn mơลูกปูมึงทำกามาบ้านตะวันกับปนักไฟบัวนะปูปีบุญ เราตูสำหรับจะทายโยตะแปะกระดานซอประมาณมวยโยจุ้ยจักจ้ะชิงผมมวยดำมานะปูโอนลูกสันไหนได้ตาในคลองโคลนของไอ้นั่งเมียนลอยฝนมันมวยป้วนผมมวยป้วนใช่ปะฮะส้มมือกับผมบึ้งมวยปีใบบัวแรมมวยมองหนึ่งคนลอยไอ้หนักดอกผมมวยป้วนดับดองมันมวยเมินจะไอ้มวยปีบุญผมมวยหมาใยลวกผมวันอังเนื้อเลือดดองครัวหมาใยมีถ่ายกามันต้องหมาใยดักเลือดได้ใจกันปีเมินใบเมินบุญเมินผมมวยเมินหมาใยหมาใยมีถ่ายกาจอมครัวมันหมาใยบานตะวันแบบปั้นนั่งจู่หมาใยผมมวยเมินมองแล้วไทยมาหมาใยปีเมินดิให้หมาใยไทยปีเมินอ่ะครบดับเมินมองฉันมีสองสายมีสองเธอเนื้อเลือดดองครัวไหนเมนลอยมันลองนะไทยเอาไว้ว่าจะเอาเมนลอยจอมครัวจังจังบานกระโดดเต้ใส่ได้เล่งชาเลนបន្ទាប់ពីនឹងមកខ្ញុំក៏បានជួនអូនទៅថតរូបឲ្យចង់និយាយថារូបរបស់គេគឺជូតមែនតើហើយយើងក៏បានភ្លក់ទឹកដោះគោផងដែរในนี้ផងដែរខ្ញុំបានមកកាន់កម្មវិធីរបស់វីណាមៀលដែលវីណាមៀលគឺជាម៉ាកទឹកដោះគោដែលឈ្នះពានរង្វាន់ពិភពលោកហើយតែកាន់តែផ្សេងឥឡូវហ្នឹងក៏គេកំពុងតែមាន promotion ផងដែរនៅពេលដែលបងប្អូនទិញចាប់ពី$5 $15 និង$25គឺបងប្អូននឹងទទួលបានកាដូទៅផ្ទះវិញហើយតែកាន់តែផ្សេងឥឡូវនេះផងដែរវីណាមៀលក៏កំពុងតែមាន pop up store ផងដែរគឺនៅ Voxy តែម្ដងដែលនៅថ្ងៃទី16និង17នៅខាងមុខផ្សាររាត្រីនៅថ្ងៃទី23និង24នៅខាងមុខវត្តឧណ្ណាឡោមចាំបងប្អូនទាំងអស់គ្នាអាចមកកាន់ pop up store របស់វីណាមៀលដើម្បីភ្លក់រសជាតិវីណាមៀលក៏បានឬក៏ជាវវីណាមៀលយកទៅផ្ទះក៏បានដែរបងស្មោះដៃពីរតើនៅក្នុងខ្លួនលោកពូមានថវិកាប៉ុន្មានហើយជាmột phay mơ កុំមែនតើ29ម៉ឺនលោកពូមានថវិកាប៉ុន្មានបានទៅវិញប៉ុណ្ណឹង29ណាពូ2 4เราตูสำหรับจะทายโยตะแปะกระดานซอประมาณมวยโยจุ้ยจักจ้ะชิง6 10ម៉ឺនណាពូអូនលក់សណ្ដែកដីតើនៅក្នុងខ្លួនខ្លួនឯងហ្នឹងមានលុយប៉ុន្មានមวยป้วน6000ច្បាស់អត់សុំមើលកាបូបบึ้ง1 2 3 4 5 6បងនឹងគុណលុយខ្លួនឯងនឹង16,000 10ដងមែនមวยเมินចាក់ឯមួយ2 4 6ម៉ាក់យាយលក់ពងមាត់អាំងនៅលើដងខ្លួនម៉ាក់យាយមានថវិកាប៉ុន្មានតោះម៉ាក់យាយដាក់លើដៃចៅបាន20000 30000 40000 60000ម៉ាក់យាយមានថវិកាជាប់ខ្លួនប៉ុន្មានម៉ាក់យាយបានទៅវិញប៉ុណ្ណឹងជួម៉ាក់យាយ60000ហ្មងហើយថែមមកម៉ាក់យាយ20000ទៀតហើយម៉ាក់យាយថែម20000ឲ្យគ្រប់100000ហ្មងចាក់មាន2ខ្សែมีสองเธอនៅលើដងខ្លួនខ្លួនឯងមានលុយប៉ុន្មានลองนะហើយអ្វីว่าជាឲ្យមានលុយជាប់ខ្លួនអញ្ចឹងចង់បានកាដូទេតែដៃលេង challenge បន្ទាប់ពីនឹងមកខ្ញុំក៏បានជួនអូនទៅថតរូបឲ្យចង់និយាយថារូបរបស់គេគឺជូតមែនតើហើយយើងក៏បានភ្លក់ទឹកដោះគោផងដែរในนี้ផងដែរខ្ញុំបានមកកាន់កម្មវិធីរបស់វីណាមៀលដែលវីណាមៀលគឺជាម៉ាកទឹកដោះគោដែលឈ្នះពានរង្វាន់ពិភពលោកហើយតែកាន់តែផ្សេងឥឡូវហ្នឹងក៏គេកំពុងតែមាន promotion ផងដែរនៅពេលដែលបងប្អូនទិញចាប់ពី$5 $15និង$25គឺបងប្អូននឹងទទួលបានកាដូទៅផ្ទះវិញហើយតែកាន់តែផ្សេងឥឡូវនេះផងដែរវីណាមៀលក៏កំពុងតែមាន pop up store ផងដែរគឺនៅ Voxy តែម្ដងដែលនៅថ្ងៃទី16និង17នៅខាងមុខផ្សាររាត្រីនៅថ្ងៃទី23និង24នៅខាងមុខវត្តឧណ្ណាឡោមចាំបងប្អូនទាំងអស់គ្នាអាចមកកាន់ pop up store របស់វីណាមៀលដើម្បីភ្លក់រសជាតិវីណាមៀលក៏បានឬក៏ជាវវីណាមៀលយកទៅផ្ទះក៏បានដែរបងស្មោះដៃពីរ